ចាប់វិញនៅបានតាហើយអើយអូតែចុងក្រោយនៅតែមិនបានបើមិនមែនអាពេញពីងវាខំបងទេនោះគឺថាបងប្រកាសចាប់វិញបានជាមិនខានទេអូនអូយអាយយអាមិនទៅខ្លួនបងមានដោះរោមអញ្ចឹងនៅហ៊ាននិយាយកុហកខ្ញុំទៀតអីហ៎អីហ៎បងហ៊ានរត់គេចពីខ្ញុំផងអេហ៎ហេសមត្ថភាពនេះมันคล้ายถ้าจับชื่อมันบ้านទៀតទេអូនเนาะអាយអូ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 នសបាញ់ហ្នឹងឲ្យបងប្រកាសចាប់ជាមធាត់ឲ្យអូនញ៉ាំជាមិនខានឲ្យស្រឡាញ់យើងមកដល់ហើយហ៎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 
ានប្រយោជន៍ទេអារីរីឯងសំកំឡុងវិញទៅបន្តិចទៀតចាំយើងចាក់ហើយស្អីខ្លះទៅរើចមួយតៃវាចុះមាននាទី3ដែរទេមែនតើក៏បញ្ជូនឯងទៅផ្ទះអីយ៉ូយើងមិនដឹកលែងឲ្យឯងទេអូនសំឡាញ់បងមកវិញហើយអូនមិនបាញ់និយាយទៀតទេប្រកាសជាបរាជ័យទៀតហើយអាយរីយលើកនេះឯងប្រកាសជាស្លាប់លើកនេះយើងអូចអូយអូយអូយយើងជួបគ្នាទៀតហើយចាចាប៉ែនេះជាចោប៉ែហេហេហាយទាំងអស់គ្នាកំភៃបាញ់ថ្នាំសម្លាប់សិលអិតទៅហេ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 អារីរីឯងនឹងមានស្នៀតអីទៀតប្រកាសជាមានទាំងអស់គ្នាបិទភ្លើងហើយស្មានតែភ្លើងនេះមានប្រចោយយីអ
អាយោនេះនេះអូនសំឡាញ់បងនិយាយហើយបងប្រកាសជាចាប់ពួកវាមកឲ្យអូនទៅតល់តាបាននឹងអូនអើយអូនឆាប់ដាក់ពួកវាចូលទៅក្នុងឆ្នាំងទៅកុំឲ្យយប់យន្តសបិនវែងបាទអាយោអូយអូនអូនយូយចង់លើខ្ជិលទៀតហើយហ៎អាយយបងបានផឹកទឹករំអិលរបស់ពេញពីងពេលនេះបងខ្លាចភ្លើងអូនបងខ្លាចភ្លើងឆេះអើហាយតាមប៉ាក់គេអញ្ចឹងសោះអាយយហូអូយតាមប៉ាក់គឺបងអញ្ចឹងសោះអ្នកស្រីចចក្រហមចាយខ្ញុំជួយល្អទេអើអារីយារីអីបើក៏ជួយពួកវាអញ្ចឹងឯងក្បត់ពួកយើងហីមែនហើយអីណានាឡូឡាយើងមិនអោយលោកចចកស៊ីអ្នកនោះមុនគេហ៎មែនទេតែលោកចចកប្រាប់ហេអេឲ្យស្មានមកដល់ថាឯងមានគុណធម៌ជាជាអញ្ចឹងសោះឡោយើងស៊ីឯងក្រោយគេក៏បានហើយយនិយាយច្រើនទាំងនេះធ្វើអីឆាប់ដាក់ពួកវាចូលក្នុងឆ្នាំងទៅបាទដល់ថ្ងៃអូនយយអូនសំឡាញ់អារីគេចឹងរ៉ៃអេអ្នកទី1គេស៊ីប្រកាសជាខ្ញុំម៉ៃអារីគ្រីមិនធ្វើអញ្ចឹងទេព្រឹមមួយកណាស់ស្រីចចក្រហមសពនេះផ្សំរសជាតិរួចហើយសំភ្លក់បន្តិចទេអីអាអូនសំឡាញ់ហើយអូនចាំមិនទៅហើយនឹងអូនអាអូយអីអូយញ៉ៃញ៉ៅញ៉ៅអើយើងតែទៅស៊ីអាយអាយយអូនសំឡាញ់គឺបងតាអូនចចប្រភេទរបស់អូនអាយយអាយយើងផឹកគ្រោះថ្នាក់ហើយអូយផុតភ័យហើយអារីងរីងមិនចចក៏ហំចង់ស៊ីចចប្រភេទអញ្ចឹងគឺព្រោះតែពីងពីងនេះមានលក្ខណៈពិសេសមួយគឺវានឹងស៊ីពីងពីងឆ្មល់អូយខូខើពេកហើយអាយយអូនសំឡាញ់ទុកជីវិតផងទុកជីវិតផងអារីរីយើងមិនលើកលែងឲ្យឯងទេឯងចាំមើលអាយយអូយអាយយពីអារីរីឯងចាំមើលយើងនឹងត្រឡប់មកវិញអាយយយើងនឹងត្រឡប់មកវិញមកជើងប្រែទៅជាពណ៌ខៀវអស់ហើយតែអីក៏យើងសួរយ៉ាងនេះរៀបការជាមួយនឹងចចអត់បានការឲ្យយើងស៊ីកង្កែបពីគក់បន្លែខៀវរាល់ថ្ងៃយើងចង់ស៊ីសាច់បងក៏ចង់ស៊ីជាមដែរបើចង់ស៊ីមិនក៏មិនទៅចាប់មិនដែរបានសម្រេចម្ដងណាសោះគ្មានប្រយោជន៍មែនពួកវាកលិចកលុចពេកហើយ
អូនទៅអត់ប្រយោជន៍ដែរមកវិញដៃទៅទីខ្ញុំមិនល្ងងដូចបងទេមុនការជាមួយបងខ្ញុំក៏ជាអ្នកប្រមាញ់ល្បីឈ្មោះដែរអូនអូនដឹងហ៎អូនជាអ្នកប្រមាញ់ហ៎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 ហ
បងស៊ីកង្កែបខ្លួនអញទៅហឹមអីទ្វារដែរចង្រៃយកនេះតាបើកវាចាំមិននឹងបានទៅណោះហាលោកតាទូតរបស់តាទូតរបស់តាទូតធ្លាប់និយាយរឿងចចកកុហកកុមារបងប្រជាខ្ញុំជាប្អូនជាដូនមួយរបស់បងខ្ញុំមិនសួរសុខទុក្ខបងស្នេហ៍នេះបងធ្លាប់ប្រើហើយមើលទៅអូនរត់គេចខ្លួនសិនទៅមានសុវត្ថិភាពជាងអូនអើយអូនណែអាសាត់ជីមយើងកំពុងនិយាយជាមួយឯងសាច់ញាតិមកលេងហើយមិនក៏មិនបានធ្វើស្វាគមន៍ហើយសូមស្វាគមន៍បាត់ជាហួសហេតុមែនណែណែបាត់ឈៀតទៅបាត់ឈៀតយើងចូលគៀមទៅអូយអ្នកមីងាហើយកំឡុងនឹងមីងខ្លាំងម៉ែមីងហ៎អញហៅយើងថាមីងហ៎មែនហើយມັນចឹងឯងឲ្យខ្ញុំហៅលោកយាយមែនឯងអញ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 អាយយ៉ាហើយសុំតបឲ្យលោកយាយអាយយ៉ាកម្លាលោកយាយចេញភ្លើងហើយឲ្យខ្ញុំជួយបលត់ភ្លើងឲ្យហ៎អាយយ៉ាអូយចាប់ដបច្រឡំអេចាប់ត្រីដល់ឥតគិតថ្លៃសំណាងមែនណោះអើយយោជួយផងសត្វចម្លែកជួយផងជួយផងអូយសត្វចម្លែកស្លាប់ហើយសត្វចម្លែកសត្វចម្លែកអាអាគឺខ្ញុំចចកកហមអើយយោពិតជាអូនមែនណោះហើយបងមកទីនេះធ្វើអីអាគឺបងមកចាប់ត្រីហើយបើសិនជាអូនចាប់ជាមិនបាននោះទេមើលទៅតាមរូបរាងអូនគឺប្រកាសជាចាំបានចិត្តចាញ់អូនអូនអូយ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 អាយ៉ងអាយ៉ងងទៀតហើយណែណែមិនអីទេទុកថាដូចជាមួយទឹកយ៉ាងអញ្ចឹងហើយបងគិតថាអូនមិនឈប់ទៅសូម្បីតែបងចាប់ពួកវាមិនបានផងហើយអូនរត់ទៅទៅមុខទៅដូចជាបងទេទៅផ្ទះដាំទឹកទុកមុនទៅហើយអង្គុយចាំខ្ញុំខ្ញុំនាំពួកវាទៅផ្ទះវិញចាំមើលណាអីយ៉ូកំទៀងខ្ញុំមើលអាមិនមែនបងទេអូយអូយយ៉ាអូមិនបាត់ទ្វារឲ្យយើងក៏យើងចូលទៅដែរហើយបន្តែធ្វើមិនទៅណោះអាយ៉ាអាយ៉ាអូយពេញពីងជើងខ្ញុំហងអើយហ៎ទីបំផុតចូលបានហើយពិតជាស្រួលមែនគឺ
ាំមើលពួកឯងរត់ទៅណាមិនកាហ្វេនេះស្អាតម្លេះណោះមានអំបិលអំបែច្រើនទៀតតែខ្ញុំមានតែក្លិនស្អុយចោចប្រផេះអំបិលអំបែមួយក៏គ្មានបាទការសម្ងាត់ចិត្តរបស់ខ្ញុំអាយ៉ាតែខ្ញុំមានសឹកតែផ្សិតនេះរបការកលាពិតជាស្អាតខ្លាំងណាស់អាយ៉ានេះខ្ញុំរកមើលសិនចំណែកខ្ញុំអ្វីក៏គ្មានអាយ៉ាមើលចោះនេះពិតជាសមនឹងខ្ញុំណាស់អេអេអាយ៉ាអូនាងជាអ្នកណាហ្នឹងខ្ញុំមានមជ្ឈបាយមជ្ឈបាយរបស់ពួកយើងនោះគឺស្ងប់ស្កាត់ចឹងនេះប្រកាសជាមានតិះហើយនេះសោះអាលងងចចកប្រផេះនោះបែរជាថាពួកឯងទុកទល់មិនបានមើលទៅពួកឯងលងងជាងស្អីទៅទៀតខ្ញុំពិតជាអាណិតនាងណាស់ពិតមែនអេហេហេហេអញកុំតន់អាននិយាយច្រើនពេកពាក្យចាស់គេថាជាមដែលក្រគេស៊ីពេកនោះវានឹងឈឺដូច្នេះឯងសប្បាយចិត្តទៅត្រូវឃើញនាងពួកឲ្យអាណិតយ៉ាងនេះខ្ញុំមិននឹងឯងសប្បាយចិត្តបានទេចាចាញីមកក្បាលត្រូវមកប្រមាញ់សัตว์ដោយខ្លួនឯងផ្ទាល់នាងចេញមកធ្វើការខាងក្រៅវេទនីគ្រប់បែបយ៉ាងចិត្តចប់ប្រផេះបែរជាអង្គុយនៅផ្ទះអយុធធម៌ណាស់អូនសម្លាញ់រៀបការជាមួយបងតេបងនឹងឲ្យអូនរស់នៅសំណុកមានឈាមញ៉ាំរាល់ថ្ងៃរៀបការជាមួយបងតេពិតមែនណាសុខទៅជាពាក្យបោកប្រាស់អញ្ចឹងពេលនេះបងឲ្យជាមកក្បាលតែអូនបង្ហាញពីសមត្ថភាពរបស់បងបានទេពិតជាធាត់មែនហើយគួរឲ្យស្ដាយណាស់ហើយតែវាមិនមែនជារបស់ជើងទេ
ជាគេម្នាក់នោះទេមិនអាចទេនាងម្នាក់នោះប្រកបជារៀបការនៅជាចកល្ងងហើយក៏អាណិតមែនហើយហើយក៏យើងសួរយ៉ាងនេះណោះពេលនេះនាងចូលសម្ដែងខ្ញុំហើយអីហើយចូលវាយ៉ាងម៉េចយ៉ាងច្រើនពិបាកបន្តិចប៉ុណ្ណោះមិនត្រឹមតែពិបាកទេតែខ្ញុំមានអាចកំបាំងមួយប្រាប់នាងទៀតណោះអាចកំបាំងអីបើសិនជាខ្ញុំប្រាប់អាចកំបាំងទៅនាងនាងត្រូវតែដោះលែងខ្ញុំណោះក៏បានខ្ញុំយល់ព្រមតាមពិតទៅខ្ញុំមានចេតនាឲ្យនាងចាប់ខ្ញុំបានខ្ញុំជាជាមចាស់ហើយស្គមជាងគេក្នុងចំណោមពួកជាមបើសិនជានាងចាប់ខ្ញុំទៅពួកនាងនឹងត្រូវឆ្លោះគ្នាដោយសារតែបែងចែកមិនស្មើគ្នាពេលនោះបើសិនជាខ្ញុំដុតភ្លើងបន្ថែមទៀតនោះมันអាចចុះអាចនឹងខឹងសុបបីតែនាងក៏ត្រូវគេស៊ីដែរកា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 មកក៏ប្រពន្ធខ្ញុំទៅយូរចឹងនេះហើយមិនទាន់មកវិញទៀតនោះនៅរឿងមួយតស្អែកក៏ពួកយើងគ្មានដែរហ៎ទុកអាខ្ញុំតែមើលប៉ុន្តែគាត់ប្រើចចកក្រហមចាប់ទៅបាត់យូរណាស់ហើយចចកក៏ហាប់ប្រកាសជាស៊ីមេភូមិមកហើយនេះពួកយើងត្រូវតែរកគេជំនះមកជីទៅចង់ជំនះមកជីជាមួយឯងណាចចកក៏ហាប់ទៅមកជីយូរមកវិញចចកក៏ហាប់ទៅឯងចចកក្រហមនឹងបែរជាហ៊ានលេបជាមួយតែម្នាក់ឯងនេះយល់ព្រមថាដោះលែងខ្ញុំហើយណាខ្ញុំបដងគំនិតហើយខ្ញុំមិនបោះបង់ចំណេញដែលនៅក្បែរមាត់ចាល់នោះទេជួយខ្ញុំផងអាប់មកជួយខ្ញុំផងមានអ្នកណាគេហ៊ានមកជួយឯងទេទីបំផុតពួកឯងមកហើយហ៎នៅក្រោយខ្នងឆាប់មកមើលនេះដែរនេះនៅក្រោយខ្នងនៅក្រោយខ្នងចាំបោកឯងទេយើងមិនចាញ់បោកឈាមល្ងងឯងទេទៅខ្ញុំសូមបោះលែងខ្ញុំទៅមិនបានចឹងនាំខ្ញុំទៅផ្ទះទៅចាំស៊ីខ្ញុំមិនចង់ត្រូវគេស៊ីលឿនយ៉ាងនេះទេយើងមិនស៊ីជាមួយវាទេយើងចង់ស៊ីតែម្នាក់ឯងជួយខ្ញុំអងទូទៅបងតៃទៅចែកចំណីជាមួយនឹងអូនចំណីស្អីទៅមានតែកាកែគ្នាបន្លែផ្លែព្រៃមិនធ្លាប់មានសាច់ជាមួយទេ